មុនខ្ញុំមិនទាន់បានប្រើខ្ញុំឈឺចុកចាប់សន្លាក់ដៃសន្លាក់ជើង ឈឺចង្គួងឈឺសន្លាក់ដៃ រោគចឹងខ្នោ ឡើងជាតិអាស៊ីត ឈឺចង្កេះ ឈឺសរសៃឈឺឲ្យគ្រប់កន្លែងហើយដើរក៏អត់ចង់រួចដែរ ដូចជាខ្ញុំអញ្ចឹងខ្ញុំវានេះក្តៅបាតជើងឈរយូរយើងចាស់វាលើសជាតិអាស៊ីតមែនតែនទៅណាហើយនេះហើមតាមសន្លាក់ដៃសន្លាក់ជើងហ្នឹងគឺខ្ញុំបានប្រើរយៈពេលតែ3ថ្ងៃទៅមួយសប្តាហ៍ឯងជារបស់គេមែន ហើយពីខ្ញុំបានប្រើផលិតផលនេះខ្ញុំដឹងថាផលិតផលនេះល្អប្រើណាស់អាសង្តានេះប្រើទៅគឺអាចផ្សំប្រកបដើរទៅនេះដើរទៅនោះបានអញ្ចឹងណាចង់រត់ចង់ហាត់ប្រាណឲ្យបានតាមចិត្តអត់មានភ័យមានព្រួយទេអញ្ចឹង ចូលមកខ្ញុំបានប្រើថ្នាំនេះហ៎ទៅខ្ញុំបានធូរច្រើនថ្ងៃខ្ញុំអង្គុយបានយូរធ្វើអុយអុយគឺបានអត់បាក់ចុកបាក់ឈប់ទេ ឥឡូវខ្ញុំបានប្រើថ្នាំនេះគឺជាពិតប្រកបរបស់គេមែន ដល់ពេលខ្ញុំបានឈប់អាសង្សារទៅគឺជាតែម្ដងឥឡូវខ្ញុំអាចធ្វើការបានធ្វើសំណងឲ្យបានធម្មតា ដល់ពេលខ្ញុំបានប្រើអាហារសង្ការទៅខ្ញុំបានដើរធ្វើការធម្មតាបានណាបាទ ជាងជាយកមែនទៅលេងតម្លាក់ដៃលើដើររួចបានសពបានវែងហ្នឹងផ្ដាំផ្ញើដល់បងប្អូនព្រោះបងប្អូនមានអាការជំងឺដូចខ្ញុំហ្នឹងសូមបងប្អូនប្រើថ្នាំហាសង្តានេះឲ្យដូចខ្ញុំឲ្យបានជាសះស្បើយដូចខ្ញុំ។